ចាសសូមអនុញ្ញាតគោរពជម្រាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនជាទីមេត្រីចាសវេលាមកជួបគ្នាជាថ្មីនៅអត្ថបទព័ត៌មានកំសាន្តមួយដែលមានចំណងជើងថាមិនធម្មតាអ្នកនាងចំខ្វាន់សូមកាត់ចាសខាត 30% ចំពោះបងប្អូនណាចង់ដូរយកលុយវិញចាសប៉ុន្មានថ្ងៃនេះមានបងប្អូនជាច្រើនបានធ្វើការចែករំលែករឿងកាបូបខ្លាញ់ខ្លាយចាសដែលធ្វើឲ្យល្បីពេញប្រទេសហើយនៅក្នុងនោះចាតាឬមានឈ្មោះថា Alex Conan Real ចាបានឡាយវីដេអូចំពោះរឿងហេតុមួយនេះបន្ទាប់ពីមានរឿងនេះហើយលោកផែងវណ្ណៈចាក៏បានជួបជាមួយតំណាងរបស់អ្នកនាងចំខ្វាន់ពិភាក្សាអំពីចារឿងកាបូបកាលពីយប់មិញនេះលោកផែងវណ្ណៈក៏បានបង្ហោះវីដេអូដោយនិយាយអំពីរឿងហេតុអ្នកទិញកាបូបលោកបានប្រាប់ឲ្យដឹងថាកាលពីថ្ងៃមុនមានតំណាងអ្នកនាងខ្វាន់ចំចាសសំតោអ្នកនាងចំខ្វាន់បានចាសសូមជួបជាមួយនឹងលោកផែងវណ្ណៈបន្ទាប់ពីលោកបានសរសេរ status ចាសដោយឲ្យម្ចាស់ដើមអ្នកលក់កាបូបយកដោយសងជន់រងគ្រោះវិញបើសិនជាមិនសងជន់រងគ្រោះនោះទេលោកនឹងចាជួយរៀបចំបែបបទតាមផ្លូវច្បាប់ជាមួយជនរងគ្រោះដើម្បីដាក់ពាក្យបណ្ដឹងប្តឹងទៅអ្នកលក់កាបូបទាំងអស់ហើយលោកបានបន្តទៀតថាជំហររបស់អ្នកលក់ខាងចាអ្នកនាងចំខ្វាន់សូមទទួលខុសត្រូវទាំងស្រុងបើសិនថាបងប្អូនណាយល់ថាកាបូបនឹងខ្លាញ់ខ្លាយថាកាបូបនឹងមិនត្រឹមត្រូវយកកាបូបនោះទៅដូរគាត់វិញគាត់នឹងដូរលុយឲ្យតែកាដូរលុយចាសសំតោការដូរលុយនឹងចាគឺកាបូបដែលបានប្រើហើយទោះបីវាប៉ិតឬមិនប៉ិតយកប្រើ 3-4 ខែហើយយកលុយវិញទាំងដុលក៏អត់បានដែរខាងអ្នកនាងចំខ្វាន់សូមចាសំណុំពរថាឲ្យកាត់ខាតប្រមាណ 30% តែលោកបាននិយាយចាជាមួយគាត់ថាបើសិនជាកាត់ត្រឹម 10% ឬ 20% អាចគេយកយល់តែសំខាន់ជជែកគ្នាចារឿងអ្នកទិញជាមួយអ្នកលក់ទៅលោកគ្រាន់តែជួយធ្វើផ្លូវកណ្ដាលឲ្យជួយរកច្រកឲ្យចេញកុំឲ្យមានរឿងជាមួយគ្នាចារឿងទី2កបុកទិញហើយតែមិនទាន់បានប្រើតែអ្នកទិញចាយល់ថាកបុកនឹងខ្លាញ់ខ្លាយដែរយកទៅដូរវិញកាបូបមិនទាន់ប្រើមិនត្រូវកាត់លុយទេជាមួយគ្នានោះផងដែរលោកក៏បានប្រាប់ថារឿងអ្នកនាងចំខ្វាន់ឡាយវីដេអូជេគេធ្វើឲ្យប៉ះពាល់ទៅដល់អតិថិជនជាច្រើនធ្វើឲ្យគេខឹងអញ្ចឹងទេគាត់ត្រូវចាសុំទោសគេវិញចាត្រូវចេញវីដេអូសុំទោសគេវិញចាដល់ត្រូវឡាយវីដេអូសុំទោសចំពោះកំហុសឆ្គងពាក្យសម្ដីចាជាមួយគ្នានោះផងដែរក៏មានបងប្អូនជាច្រើនក៏មានការយល់ស្របហើយអ្នកខ្លះគាត់ក៏មិនយល់ស្របព្រោះនេះគឺជាការរំលោភទៅលើចាទំនុកចិត្តរបស់អតិថិជនតែយ៉ាងណាមិញសម្រាប់តែទៅលើអស់លោកអ្នកណាសម្រាប់ចិត្តថាប្តឹងឬមិនប្តឹងចាអញ្ចឹងតទៅនឹងអត្ថបទព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងចាសូមអរគុណបងប្អូនទាំងអស់គ្នាចាជាចុងក្រោយសូមជួយ Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃពី Channel នេះខ្ញុំផងដែរចាសូមអរគុណសូមគោរពលា